បាទស្រីសួរពុកម៉ែបងប្អូនតានិយាយអំព្រមស្រ័យទាំងអស់ណាវិលវិញឲ្យតម្រុយឆ្នោតជូនបងប្អូនពុកម៉ែបងប្អូនចូលមើលមកកុំភ្លេចជួយ like share បានច្រើនបង like share ម្នាក់មួយមួយយកលៀបយកជ័យហេងត្រូវទាំងអស់គ្នាស្រាប់ថ្ងៃស្អែកចឹងនេះលទ្ធផលម៉ោង6កន្លះបងប្អូនហើយអ្នកយកម៉ោង6កន្លះយប់គឺខ្ញុំពីពេលល្ងាចខ្ញុំឲ្យបុក0 1 0 2បងប្អូនហើយនឹង10គាត់ចឹងលេខអ្នកយកម៉ោង4វាចេញមក0បងប្អូនតែយប់ខ្ញុំឲ្យលេខនឹងវិញបងប្អូនបងប្អូនអ្នកយកយប់គឺចូលគ្រប់គ្រប់គ្នាស្រាប់លេខយើងគឺមក02នៅប៉ុស្អាចំបងប្អូនស្រាប់លេខយើងហើយលេខយើងគឺជូនស្គុនណាបងប្អូនអត់មានលក់អត់មានអីទេបងប្អូនហើយនេះគឺលទ្ធផលម៉ោង4កន្លះអញ្ចឹងពុកម៉ែបងប្អូនអាចទីមតតបានយើងមានលទ្ធផលម៉ោង4កន្លះនិង6កន្លះហើយលេខយើងថ្ងៃហ្នឹងយើងចូលបានម៉ោង6កន្លះចំបងប្អូនស្រាប់02ត្រង់ហើយសម្រាប់ Facebook page Facebook page ហ្នឹងបងប្អូនយើងមានឈ្មោះហើយភាសាអង់គ្លេសលេខទូរស័ព្ទ097 40 43 478ចឹងពុកម៉ែបងប្អូនអឺវាយមក page ហើយមើលលេខទូរស័ព្ទផ្ទុយ478 page ខ្ញុំបងប្អូនហ្នឹងហើយលេខយើងនេះចូលបងប្អូនគឺម៉ោង4ខ្លះយកបានចូលតែតែម៉ោង6ខ្លះចូលចំឲ្យស្អែកលេខច្បាស់បងប្អូនស្រាប់ថ្ងៃស្អែកថ្ងៃស្អែកកុំភ្លេចស្អែកកុំភ្លេចឆាត់មកយកទាំងអស់គ្នាស្រាប់លេខល្អច្បាស់បងប្អូនដូចថ្ងៃហ្នឹងចឹងហើយលេខយកមានលក់បងប្អូនក្លេចយើងជូនស្គុនទេចឹងស្រាប់តម្រុយថ្ងៃទី10ខែ8ឆ្នាំ2026យើងឲ្យអូសរោអូសចិត្តដូចជាម៉ោង4:06ដូចជាចូលតាខ្ទង់បងប្អូនដូចយើងឲ្យអឺយើងឲ្យ83មក84ពេលយកប៉ុស្អាប៉ុន្តែវាចូលម៉ោងផ្សេងផ្សេងពេលខ្លះវាចូលយួនចូលខ្មែរលេខយើងមិនចូលគ្នាយើងឲ្យតែ4គ្រាប់អញ្ចឹងចូលម៉ោងផ្សេងផ្សេងទៀតអញ្ចឹងយើងចូលតម្រជាងចូលតម្រុយថ្ងៃទី11ហើយបងប្អូនកុំភ្លេចឆ្លៃសៀបានច្រើនសម្រាប់តម្រុយថ្ងៃទី11ស្រាប់លេខអុកខ្ទង់ស្អែកយើងឲ្យអុកខ្ទង់20បងប្អូនខ្ទង់20ខ្ទង់20ហើយខ្ទង់30ស្រាប់លេខ VP យើងមាន27 27ហើយនឹង73 73ហើយនឹងពីក្របចង្ក្រោយយើងឲ្យ36 36អាចយក63ឬក៏34បងប្អូនហើយនឹង02ស្រោនៅតែភាគរយនៅតែមានបងប្អូនស្រាប់តែវាមិនជួនអីវាអត់មកម៉ោង4 6មកម៉ោង1កន្លះឬក៏ម៉ោងយូរនឹងមានម៉ោងច្រើនបងប្អូនលេខខ្ញុំមកចូលគ្នាខ្ញុំច្បាស់យកតែ4គ្រាប់ស្រាប់លេខ VIP យើងអាចផ្សងខ្មែរយូនហើយបញ្ជាក់លេខម៉ោង4 6ស្អែកលេខល្អលេខយើងត្រូវជូនស្គុណកុំភ្លេចឆាតមកចុះ page ឬ call ឬឆាតតាម Telegram បងប្អូនគ្នាចឹងយើងមានតែប៉ុណ្ណឹងបងប្អូនចុងក្រោយជូនពរបងប្អូនតានិយាយមានលៀបអញ្ជើញត្រូវឆ្លងក៏ស្រាប់ស្អែកឲ្យហេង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 